ាត់ទេយើងបានយើងបានតែការផ្សាយនេះដើម្បីឲ្យជាដំណឹងឲ្យបងប្អូនគាត់មកយកទទួលគាត់ផងដល់សារឥឡូវនេះគាត់បានដេកនៅចំកណ្ដាលស្តុបតែម្ដងហើយប្រជាពលរដ្ឋក៏បានយកបាក់ដើមឈើនិងសម្រាមបន្តិចបន្តួចយកមកដាក់កណ្ដាលខ្នងដើម្បីឲ្យបាទជាពីររថយន្តដែលគាត់ឈប់នៅចំឡាសកណ្ដាលស្តុបនេះតែម្ដងគឺរថយន្តដែលមានពាក់ស្លាកលេខកាមេរ៉ាហ៊ូមិនព្រមទេបាទកាមេរ៉ាហ៊ូមិនបាទ1បាទ2 76បាទ97បាទ97បាទខេមរៈភូមិន្ទបាទ01បាទ2 76 97បាទគឺគាត់បានដេកក្រាស់ហើយរថយន្តតែបើកតាមប្រដៅនឹងគឺជៀសគាត់តែទាំងអស់តែម្ដងហើយគាត់គឺបានគេងនៅក្នុងរថយន្តបាទយើងអត់ដឹងថាគាត់គេងឬក៏គាត់យ៉ាងណាទេតែមកដល់ពេលនេះគឺអត់ដឹងយើងអត់ដឹងហ៊ានធ្វើអីហើយក៏យើងអត់ដឹងហ៊ានប៉ះពាល់ដែរចាំតែទាល់តែសមត្ថកិច្ចមកដាស់បាទយើងគាត់ហ៊ានចូលចិត្តបានត្រឹមតែផ្សាយឲ្យបងប្អូនរបស់គាត់បានឃើញបាទបានឃើញឲ្យគាត់មកយកគាត់ទៅវិញផងឲ្យមកយកគាត់ទៅវិញទៅផ្ទះវិញផងដោយសារតែគាត់សម្រាននៅកណ្ដាលខ្នងមិនដឹងថាគាត់សម្រានឬក៏គាត់យ៉ាងម៉េចនៅក្នុងឡានហ្នឹងបាទហើយប្រជាពលរដ្ឋយើងក៏អរគុណដែរដែលគាត់បានជួយទៅដល់បាទជួយដល់ម្ចាស់រថយន្តដែរយកសម្រាមបាទសម្រាមយកមកដាក់ខាងក្រោយកុំឲ្យរថយន្តផ្សេងផ្សេងមកខ្ញុំបុកពីក្រោយបាទគឺឃើញមកគឺគិចគិចរថយន្តតែម្ដងវិញមកបាទហើយកណ្ដាលស្ទប់តែម្ដងវិញមកបាទបាទឥឡូវមានឃើញសមត្ថកិច្ចមួយឯងសមត្ថកិច្ចមកមួយឯងម៉េចបងបងបងបាយជួយចូលដាស់គាត់តិចបងមិនតិចពេកបានណាបាទឥឡូវសមត្ថកិច្ចបានមកដល់ហើយប្រិមិត្តបាទយើងសួរគាត់តិចទេបាទខែមដាក់ភូមិផងប្រិមិត្តទៅកណ្ដាលដល់ឥឡូវសមត្ថកិច្ចមកហើយបាទឥឡូវសមត្ថកិច្ចបានដាស់គាត់ហើយបាទជាប់ឡុកទៀតបាទហើយយើងក៏អរគុណដល់ប្រជាពលរដ្ឋដែរគាត់បានធ្វើដំណើរតាមនឹងបាទគាត់ឃើញបាទគាត់យកសម្ញាំមកដាក់មកឲ្យឡានមកឃើញមើលថាឡានមកលឿនលឿនមែនដែរគាត់ចោលតាំងម៉ោងម៉ានអូនហើយមួយម៉ោងហ៎មួយម៉ោងជាងហ៎អូដែរបាទមួយម៉ោងជាងទៅទៀតទៅទៀតអូអូអូអត់ដល់ដល់មិនដឹងទេគាត់ជន់ទៅទៀតហ៎អូអូមកកែកែឡៃអូគេឡៃអូបុកតោកគេអូបុកអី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 គេគេបុកគេគេគេអូបាទព្រៃមិត្តមិនថាមែនមែនបាទអូអូជិះជិះអាទៀះពូចេញទៀតអូកុំកុំតាន់ណាពូកុំតាន់ណាគាត់ជន់ទៅទៀតឡើយកុំតាន់ណាអូឲ្យគាត់ទៅគៀងនឹងសិនទៅខាងមុខពូខោយើងទៅបើប៉ាគេបងបើប៉ាគេបងអូបុកគេអូមកតិចមកតិចអាពេចអាពេចអាពេចអានេះដកដកទុកទីដកសូឡានហ្នឹងបាទអូមកបុកគេមិញព្រៃមិត្តបាទគឺយើងពុតធន់ទៅយល់ហ្នឹងបាទអូបាទបងអញអង្គុយសិនណាបងអង្គុយអង្គុយគៀនសិនណាបងហើយយើងស្វាងបងអង្គុយសិនណាបងអង្គុយសិនណាមកវិញនេះនេះបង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 ណ៎ណ៎អង្គុយយ៉ាងសិនបងអង្គុយយ៉ាងសិនបងមកអីមកមកពីណាវិញបងមកពីណាវិញបាទតាភូមិបើមានលេបងប្អូនមកឯងឯងបងមានលេបងប្អូនមកឯងឯងអើតាក់លោកបាទមិនមកបុកហៅមែនទេដល់លោកដល់ចេតនាដែរដល់ដែរដល់ដែរ
បាទហើយវាបានគាត់នៅលើខ្លួនគាត់ចាស់ហ្នឹងតែគាត់យើងអត់ដឹងណែបងគាត់យើងប្រជារដ្ឋគាត់ដាស់គាត់ហើយលឿនគាត់ងាត់តែគាត់ដាស់ហើយគាត់ជាប់នៅខាងទៀតបាទបាទមិនចាញ់កណ្ដាលប៉ះលេខមកហើយឡានបាទមែនទេឡានជាប់ជើងជាប់ហ្នឹងអូយសំងាងចេះអត់មានមនុស្សនៅហ្នឹងនេះខ្ញុំសង្ស័យកាលមុនមកកាលអាឡាមគូមិនចឹងដែរនោះណាតើអត់បុកអីទេគាត់ម្នាក់ហ្នឹងកាន់គូកសែតអានេះអានឡាននោះបាទនេះហើយមើលឡានបុកតិចតិចអស់ហើយអូនថានេះទៅប្រិមិត្តរន្ធត់មែនតើមិញនេះបាទឃើញមិញគឺរន្ធត់មែនតើបាទស្លាកលេខខុសមកវិញបាទគឺមិញបាទមកតិចគាត់ដាស់ហើយគាត់ជាប់នៅតាមទៀតវិញបាទគឺស្លាកលេខខុសមកបាទ01បាទ2 76 97បាទឥឡូវគាត់អង្គុយនៅណោះលេងនឹងចោលអីវិញបាទឡើងត្រឡប់ឈឹងហ្មងបាទបងប្អូនណាដែលឃើញស្គាល់ស្លាកលេខរថយន្តឬក៏ឃើញគាត់អាចមកយកគាត់សិនមកបងក្រោយបុកពេញធម្មតាមានគ្រូថាក្រាចោអូដល់គាត់ទៅគាត់ទៅមិនឈប់ទៅបាទគាត់ទៅគាត់តែឃើញចេះមកបាទទៅមុខបន្តិចបាទបណ្ដាមានការបុកទៅបាទបាទគឺនៅតាមម្ដាយផ្លូវទំនប់70ប្រិមិត្តបាទទំនប់70បាទបុកចូលទៅកន្លែងលក់ទឹកកឡុកតែម្ដងមិនមែនបងមិញយើងក៏បានស្រែកជាងមិញហើយណាមួយខ្ញុំឃើញឡានយឺតមកខ្ញុំស្រែកកូនរត់ចេញទៅអូនបាទឡានយើងខ្ញុំអត់ទាន់ទេបាទបាទបាទខ្ញុំពីរដងទាំងហ្នឹងពីរដងហ៎បងនោះបាទឥឡូវគាត់សម្រានទៀតហើយបើអូនគឺរត់បាទប្រិមិត្តឥឡូវគេអត់មានតែតំណាក់តំណងទៅដឹងគ្រូសាបងគ្រូសាបាយទេគ្រូសាបាយមកមកបាយនេះគ្រូគេយកបាយដាក់ក្នុងណាបាយប៉ះគេបងគេណាបាយបុកគេបងបុកនោះនោះបងនោះបាយគ្រូនេះបាយប៉ះគេហើយគ្រូសាបាយមកដល់សែនគាត់ទៅបាយកង្វឹងដីក្នុងណាប្រជាពលរដ្ឋទីដាស់បងឯងណាគ្រូបងនៅក្នុងនេះយើងបាត់អីបាទអង្គុយសិនណាបងអង្គុយស្មាងសិនណាបងអង្គុយឡើងអង្គុយឡើងដែរអង្គុយឲ្យបាយតេទីសាប់ឲ្យបងប្អូនបងមកនិយាយដូចគេហ្នឹងទៅណាបងអង្គុយសិននេះក្អីបងអង្គុយសិនអង្គុយសិនបងអង្គុយស្វាងសិនណាអង្គុយស្វាងសិនបងអង្គុយសិនណាអង្គុយស្វាងសិនណាអង្គុយសិនណាបងបែរឯងស្វាជើងតន់ទៅនិយាយទៅអូអង្គុយអង្គុយអង្គុយសិនបងអង្គុយស្វាងសិនហើយចាំបងអង្គុយសិនបងប៉ះពីគេបងអង្គុយសិនទៅអត់មានប៉ះពីនេះទេគាត់ប៉ះពីបងអត់ដឹងអង្គុយសិនអង្គុយសានអង្គុយឲ្យស្វាងបាទឥឡូវគាត់បាទប្រិមិត្តអាចឃើញមកទទួលយកគាត់ក៏បានដែរបាទយកទទួលយកគាត់សិនទៅបាទហើយគាត់មើលទៅដូចជាអូអាកូននេះឡានអាកូននេះ
Bà. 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 Bà, nhóm xong mà phải chạm anh rụng chân lực xì. Bà, EX, bà, EX bây rồi ha. Bà, cứ chót trao nơi ở trong cảnh đá stop tay mà đón đài ở chút mà mau hay để dư tựa một phút bó đầm yên mà anh nâng. Hay là lớn đi, bà cứ quát ở chướng mà chôn mà bà thaym tiên chô bọc bọc ở cả lãnh lụa cả tiêu muối. Bà, nơi ta mà đói lời ở tầm lúc chất sắp nâng. Bà cứ rong ca khôi khát ở bà cả lãnh lụa cả tiêu bọc quát ở hay. Bà. Bà. Bà lấy bông đang sẽ như nữa bông. Bà, chẳng bông trên sầm nón hàng con nữa. Ồ, chẳng bông anh nè, nó không luôn là lấy bông thu xé chứ bông tay. Bà. Bà bông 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 hồn cực tiêu kê làng khôi cháy bông. Khôi khát. Cô nhóm quý lại đi, cô nhóm quý là khát cáo mới khó má đi. Bà. Ai cô nhóm biết tập khả năng như nhảy đi. Bà. Ở đây đấy nhóm sai là ta mà chưa chỉ vẹo bao nhóm này ta đón phơi. Bà. Nhóm thưa là ta mà chưa chỉ vẹo bao nhóm này. Bà. Bà. Ở đây chúng tôi là phụ trong này đại khang khang khôi khát là phụ nó phải dịch tung mà bằng mạng đá anh này ca khôi khát mình nhá tung khôi khát từng ăn từng ngày văn sẽ đọc từ hai chữ phần mùi con là mùi con là ba từng ăn từng thung từng ăn sẽ đọc không có tiêu mòn ba dọc từng ăn mấy khôi ấy khát ra đại đi ông mưa khơi chạy sẽ đánh phụ ăn toàn mang gì bỏ nếu ông mưa chạy sẽ đánh mà toàn mưa chạy sẽ đánh ba khôi cái lái nha khác phụ ai phải chạy nhưng ba đấy ba lấy thung lấy vì ai khôi từng sống ấy ba từng con từng ấy ai bạn ấy ba tu tập lớp ấy từng ăn lắm bài bạn hai tập ấy lớp ông còn thọt mưa tam năm ba và đôi chân phụ có phải chạy chân ba đây mà đôi chân phụ có phải chạy chân ba lô bông và lần đi bà rực dân mà cha rực dân có coi là thang chân nhân nón đá hay mà cha ra rôn và tiêu nó là thang nên ca khôi khát nó cứ tầm hôm nay ca khôi khát là cứ trả ơn đá nó mà cứ là đăng đá rồi đá quật là quật nhà thang quật buồn quật đấy là tầm hôm nay ca khôi khát để chiên bằng má nên mấy người bây giờ xả xua tự quật mấy năng mà cứ chờ tập bọc lấy luôn và tiêu ra đó mà cô chắc con thấy mình vui nó chứ. Đây cái camera. Và cứ đại ở cái làng Cát Hán đi, cứ rung chun lên xin đi cứ chọt chao đại dương xua và phố miên. Đại ở nơi cái làng Cát Hán đi cứ là giặc pel mọ chiên mọ mọng hay, chiên mọ mọng hay. Và